សូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់វគ្គសិក្សាខ្លីបាទគឺជាវគ្គសិក្សាបង្កើតវីដេអូបែប AI នៅក្នុងវគ្គសិក្សាខ្លីមួយនេះបងប្អូននឹងចេះបង្កើតវីដេអូតុក្កតាបែប 2D 3D បែបជាភាពយន្តខ្លីៗវីដេអូបែបជា podcast វីដេអូជាច្រើនមុខទៀតដោយប្រើប្រាស់ AI ហើយមេរៀនដែលខ្ញុំបង្រៀននេះវានឹងខុសដាច់ដោយឡែកពីមេរៀនដែលបងប្អូនធ្លាប់រៀនតាម YouTube ឬក៏មេរៀនដែលបងប្អូនបានទិញវគ្គសិក្សារបស់គេដែលការបង្កើតវីដេអូ AI ជាទូទៅគេបង្រៀនឲ្យបងប្អូនចេះសរសេរ prompt ចេះសរសេរសាច់រឿងនិយាយរួមគឺតាមបែបដែលបងប្អូនត្រូវគិតត្រូវចេះសរសេរត្រូវរៀនជ្រៅបាទបើមិនបើបងប្អូនរៀនចេះក៏ល្អដែរប៉ុន្តែអ្វីដែលខ្ញុំនឹងបង្រៀននៅក្នុងមេរៀនរបស់ខ្ញុំនេះគឺខុសដាច់ដោយឡែកពីមេរៀនរបស់ពួកគាត់ដោយសារអីដោយសារយើងមានកម្មវិធីជំនួយអញ្ចឹងទោះបីជាបងប្អូនអត់ចេះអក្សរបាទថាចេះអក្សរក៏ថាបានក៏អាចថាបានដែរដោយសារយើងមានកម្មវិធីស្រាប់ដែលបងប្អូនចង់ផលិតវីដេអូបែបណាឧទាហរណ៍ថាវីដេអូបែបតុក្កតាកូកូមេឡុនវីដេអូបែប baby shark អីជាដើមណាអញ្ចឹងបងប្អូនអាចផលិតបានហើយសាច់រឿងដែលផលិតចេញមកគឺជាសាច់រឿងថ្មីដែលមិនជាន់ទៅនឹងសាច់រឿងរបស់អ្នកណាទេហើយក៏មិនជាន់ទៅនឹងសាច់រឿងដើមដែរគឺជាវីដេអូថ្មីដែលផលិតសាច់រឿងថ្មីហើយ original 100% អញ្ចឹងវីដេអូដែលផលិតចេញមកបងប្អូនចង់យកទៅផុស YouTube ផុស TikTok ផុសនៅណាក៏បានដែរអត់ជាប់ copyright ទេមេរៀនជាបន្តបន្ទាប់នឹងបង្ហាញបងប្អូនអំពីរបៀបប្រើប្រាស់កម្មវិធីបង្កើតរឿងកុមារហ្នឹងហើយបងប្អូនអនុវត្តតាមទៅគឺអាចផលិតវីដេអូតុក្កតាបានហើយអញ្ចឹងជាបន្តបន្ទាប់ទៅនេះខ្ញុំនឹងបង្ហាញនៅវីដេអូខ្លះៗដែលយើងបានបង្កើតដោយប្រើប្រាស់ tool កម្មវិធីផលិតសាច់រឿងកុមារហ្នឹងហើយថាតើវាមានគុណភាពបែបម៉េចបងប្អូនអាចទស្សនាកម្សាន្តហើយយើងបញ្ចប់វីដេអូនេះហើយជួបគ្នានៅវីដេអូមេរៀនបន្តទៀតHere is your wool, little Lucy. Oh, Barnaby, thank you so much. My turn next, perhaps. It's a bright day for an adventure. And here comes the friendly bus, ready to roll. Rolling along, together we're strong. Uh-oh, the weather forecast is wrong. A sudden storm is heading straight for the Jenny Sun. We must protect Sunny and the others. No time for slow. Speed is winning this race, Tom. Oh, fiddlesticks. Not now. Come on, old friend, roar to life. Oh, dear. We're getting soaked! Hold tight, Tom. I may be fast, but I'm also strong. Here's a little push. It worked! By working together, they got the job done perfectly. Sounds like unauthorized softness. I need chaos, noise, anything loud and far away. Chaos? Chaos? My special sounds like proper, respectable vandalism. Must investigate the source of the superior racket. Zip, thank you. You saved my hide and the little statues, too. No problem, Pip. Teamwork It's a bright day for an adventure. When Romeo steals all the tires from the vehicles in the city to build a And here comes the friendly bus, ready to roll! rolling along. Together we're strong.